សម្រាប់ម៉ូតនេះណាបងបង ជាប្រភេទម៉ូតចេញថ្មីដែលទើបតែនឹងធ្វើហើយត្បូងកដាលវាទំហំ15លីបងបងមើលការរចនាម៉ូតនៅខាងកែមខាងហេងលីនលក់គ្រឿងអលង្ការមានរចនាជាប្រភេទម៉ូតហនុមានស្ដេចស្វានៅខាងកែមទៀតចំពោះត្បូងជុំវិញវិញជាប្រភេទ basic លេខ1ហើយជាចិញ្ចៀនផ្លាទីនសុទ្ធបងបងដែលចង់បានប្រភេទផ្លាទីនស្អុតរបស់ល្អបងស្អាតលក់ដូរវិញខាតឈ្នួលបងបងអាចមកហេងលីនលក់គ្រឿងអលង្ការហេងលីនលក់គ្រឿងអលង្ការគឺធានាថាគ្រឿងអលង្ការទាំងអស់ដែលបានថតគឺស្អាតដូចក្នុងវីដេអូអញ្ចឹងបងបងដែលមានចំណាប់អារម្មណ៍អាចតាក់ទងទៅតាមលេខទូរស័ព្ទនៅខាងលើ Channel បានណាបងបងអរគុណ។